ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាព្រោះតែគិតពីគេច្រើនជាងក្តីសុខខ្លួនឯងចុងក្រោយខកចិត្តនោះប្រពន្ធលោកសុវណ្ណរទ្ធីបានផ្ដាំផ្ញើថាចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិនសូមប្រិមិត្តមេតាជួយចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតចាអ្នកតាមដានព័ត៌មានសង្គមច្បាស់ជាបានជ្រាបរួចមកហើយថាមួយរយៈចុងក្រោយនេះប្រពន្ធលោកសុវណ្ណរទ្ធីតែងតែបង្ហោះសារបង្ហាញពីអារម្មណ៍ខូចចិត្តចំពោះរឿងគ្រួសារហើយចុងក្រោយនេះពាក់ព័ន្ធនឹងរឿងមិត្តភ័ក្តិដែលខ្លួនខំជួយចុងក្រោយមកវាយបកដាក់ខ្លួនវិញនោះចាជាការចែករំលែកនៅបទពិសោធន៍ដ៏ជូរចត់របស់ខ្លួនផងនោះអ្នកនាងមាសសុជាតាបានបញ្ជាក់នៅលើកណនី Facebook របស់ខ្លួនដូចនេះថាខ្ញុំពីមុនគឺបែបនេះរស់នៅគិតពីគេច្រើនជាងក្តីសុខខ្លួនឯងលទ្ធផលទទួលបានមកវិញគឺការខកចិត្តបាក់ទឹកចិត្តតែវាក៏ធ្វើឲ្យខ្ញុំភ្ញាក់ខ្លួននិងដឹងច្បាស់ថាអ្នកណាដែលតែងតែនៅក្បែរជួយលើកទឹកចិត្តអ្នកណាខ្លះដែលមិនបោះបង់យើងអ្នកណាខ្លះដែលទុកយើងសំខាន់ចាអ្នកនាងបន្តថាខ្ញុំតែងតែបើកចិត្តឲ្យទូលាយហើយទទួលយកការពិតបង្រៀនខ្លួនឯងឲ្យចេះរងចាំតែមិនជ្រើសក្នុងការសងសឹកឬគុំគួនខ្ញុំរក្សាអំពើល្អធ្វើអំពើល្អដើម្បីសេចក្តីសុខខ្លួនឯងទូតិចឬច្រើនចាតែវាធ្វើឲ្យខ្ញុំធូរស្រាលហើយសប្បាយចិត្តបើសិនអ្នករស់នៅដើម្បីតែផ្គាប់ចិត្តអ្នកដតីចុងក្រោយអ្នកសល់តែវិបត្តិផ្លូវចិត្តតែប៉ុណ្ណោះចាអ្នកនាងបានផ្ដាំផ្ញើថាត្រូវចាំថាបើគេអកតេចំពោះយើងហើយទោះយើងល្អចំពោះគេរាប់ពាន់រាប់លានដងក៏គេមើលមិនឃើញពីតម្លៃនៃទឹកចិត្តដែលយើងផ្ដល់ចំពោះគេដែរចាដូច្នេះដកចេញបោះចោលអត់អស់រឿងស្មុគស្មាញអត់ប្រយោជន៍ទាំងឡាយទុកចន្លោះដាក់ភាពរីករាយបន្ថែមកម្លាំងចិត្តជូនខ្លួនឯងនិងបន្តញញឹមទទួលយករឿងល្អជាច្រើនទៀតដែលរងចាំចូលក្នុងជីវិតរបស់យើងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា